cough. Bạn bạn cái bạn original con luôn ai vậy? Con luôn ai mà cái bông chia vậy. Oh,
អត់ចេះផឹកទេបងអើយអត់ចេះផឹកទេខ្ញុំកំប៉ុងច្បងហើយគ្នាអស់កំប៉ុងហើយបានច្បងណាលើបងគ្រប់យ៉ាងបងខ្លាចជាមនុស្សឡាយតាំងអាលុបបាត់បងអើយប៉ះខ្សែមកតតតតអីបងដល់ហើយដល់ហើយឡាយទៀតបងឡាយទៀតមិញគវាមិញប៉ះដូចបងឯងមើល80បង90អូ99អឺតែជំនាញនេះអត់ចេះផឹកទេបងអើយគ្នាតែមកប៉ុងស្វឹងចេះហ្មងតែមួយទឹកឲ្យស្អាតចេះហ្មងតបងតនេះបងខ្លាចជាមនុស្សស្រលាញ់គេតែមកខាងក្រុមយ៉ាងលីជាងហ៎ចាជាងសំតរិសាបាទបាត់និពន្ធឲ្យបានផលីជាងហ៎មើលដាក់មកឃ្លៀពីឃ្លៀទៅតបានផលីឃើញឲ្យគាត់ឡាចដែរគាត់នេះដែរព្រោះយើងនិពន្ធឲ្យគាត់ជាងផលីហ្នឹងឯងបាទបាទគេបាទណាសុំតោរិសាវ៉ាសុំតោរិសាវ៉ាបាត់វ៉ាន់ផាលីនោះអើយដាក់បាត់ណារោបន្តិចតិចផងឈប់ដាក់បាត់យើងប្រម៉ូតបាត់នេះតិចសិនចាំឲ្យគាត់ដាក់បាត់នោះបន្តិចព្រោះបាត់នេះគាត់និពន្ធឲ្យវ៉ាន់ផលីជាងដែរក្បាលជិះលេងបាត់គូក្បាលចេះជាងមកនោះក៏ធ្វើចិត្តបាត់គូក្បាលគូ
ីចាសម្បត្តិឲ្យស្មូតស្មូតណានេះពូនបានបានបត់ពីបត់ឲ្យបត់បត់ពេលខ្លះដល់សង្សារចាស់រូរីសាជ្រាបនេះបងអានឹងជិះជើងខ្លួនឯងឬក៏ឲ្យគេជិះបាទពូនខ្លួនឯងបាទខ្ញុំនៅនិពន្ធនិពន្ធនេះទៅធ្វើភ្លេងទៀតបត់ឲ្យគេពេលខ្លះដល់សង្សារចាស់មើលដាក់មកឃ្លៀងចាពីណាគេជិះបត់ណារូរីសារូរីសាមកកាមអីគេ original original Bye. Oh.
ៃបងសែនបារម្ភចង់ដឹងថាអ្នកណាគួយដែលមើលថាថ្លៃសុំសារចាំនឹងនេះបារម្ភថ្លៃពីចង់ក្បាគ្នាឈិលេងតើចេះច្រៀងបងអើយដូចអ្នកចេះច្រៀងដែរចាំហាត់ច្រៀងបាត់ខួរក្បាលមកបាត់ហើយបាត់អាយដល់ជាងណែដែរបងក៏មិនចង់ស្ដាប់ចាំពេលក្រោយបងហ្នឹងហើយចាំពេលក្រោយនេះលេងធម្មតាហ្នឹងហើយនេះលេងនេះលេងភ្លេងឲ្យបងឯងច្រៀងអញ្ចឹងមកចូលច្រៀងណាណ៎ច្រៀងបងគូក្បាលគូក្បាលហ៎ក៏លេងចាំច្រៀងចាំចូលច្រៀងបងដូចដូចឯងមើលចាំមើលរីផ្លាយចាំខមមិនប្រាប់ផងបានមើលចូលច្រៀងបងដូចចូលច្រៀងលើគាត់អត់ដឹងដល់ណាចាំពេលក្រោយយើងទាំងអស់គ្នាមកដាក់មកអត់ដាក់មកមើលទៀតដាក់មកមកចាស់ទី1ដែរខ្ញុំអត់ចាំ melody ខ្ញុំទៅចាស់ទី1ដែររឿងចាំតែទី1ដល់ចូលនេះបងឯងចេះដាក់បងហ្នឹងអញ្ចឹងមិនគាត់ជាងបងនេះបងអត់ទេយើងចេះបងជាងបងហ្នឹងទេព្រោះយើងពុំអាឡាយអញ្ចឹងហើយគាត់នេះកន្លែងទៅមិនអាចបានឥឡូវបញ្ជូបានតែមួយនេះមិញបាយឥឡូវមួយមិញបងអីម៉ាយ៉ាសគីមើលដែរមិញបងម៉ាយ៉ាសគីមើលមិញបងយ៉ាបាត់ខ្ញុំបាត់បន្ទប់គេងតាមបាត់នេះអញ្ចឹងនេះអូនបាត់បាត់ផោះយើងមែនបាទអត់មានអីណាគេណាតោះណាគេណាបាត់នេះអត់មានបងចិត្តចាញ់ហ៎បងចិត្តចាញ់តាឲ្យណាគេជាងណានៅណៅបាត់នឹងបាត់ original សោះមកបាត់មិញទី1ទី2អាឡមុនដបង original សោះអាឡេបាត់បាត់ original សោះជំរៀងជំតែម្នាក់អាយខូចចិត្តម្នាក់អាយពេលនេះគង់វិញបានបងស្នេហាចៃគង់លោកមិនណាស់អានឆឹងលោកអានឆឹងមិនណាអើយជួយជីសាជំនុំខ្លួនមានតែយំនៅក្នុងមិនទុំតែខ្ញុំធ្លាប់គេបើទុកគេវាតែងតែគង់បងនេះនិពន្ធឲ្យអ្នកដែលនៅកតុកជួលដែរនៅតែឯងតែឯងបងនេះជាកន្លែងខ្ញុំបាញ់ចេញបងប្អូនខ្ញុំនេះវាសែតដែរវានៅកតុកតែឯងអញ្ចឹងវាមានចំណាប់អារម្មណ៍មាននិពន្ធបាត់ហ្នឹងដែរជីវងមិនដែរចឹងទៅបងនំប៉ុណ្ណឹងខ្លីបងទុកគេវាតែងតែគុំដោខ្ញុំតែងតែមិនបងខ្ញុំយំពេលដែលខ្ញុំ
lánh đã khiêm bọc lệnh nhà đất chỉ vô mình đã chân tay bà khổ đi speak à bà khơi hai chú ý comment mà phong lúc vây bà khơi nha lại có đi speak app ประมาณมือเด้บ่ประมาณมือจําช่วยคอมเมนต์บ่นี้ idol ได้คิดถ้า idol ก็ดี speak เองก็ดี speak เอง idol บ่เก้ខ្ញុំประดันสู้สุขตกมิสเตอร์เล็กพ้องนั่นๆมาได้บ่นะบ่าจริงมาชอบเด้บ่ารถตะกอมาชอบบ่าได้